ទីការសម្ព័ន្ធសង្គមស៊ីវិលនំយកឧបករណ៍តេស្តរហ័សជាអំណោយមួយនីតិជនដើម្បីកាត់បន្ថយភាពក្រីក្រផ្ដល់ជូនដល់រដ្ឋបាលខេត្តកំពង់ឆ្នាំងឧបករណ៍តេស្តរហ័សជាជំនួយរបស់មូនីតិជនដើម្បីកាត់បន្ថយភាពក្រីក្រសម្រាប់ជួយប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19ផ្ដល់តាមរយៈវេទិកាសម្ព័ន្ធសង្គមស៊ីវិលត្រូវបានយកមកប្រគល់ជូនដល់រដ្ឋបាលខេត្តកំពង់ឆ្នាំងសម្រាប់ចែកជូនដល់សមាគមអង្គការសង្គមស៊ីវិលក្នុងខេត្តកំពង់ឆ្នាំង ពិធីប្រគល់ទទួលនេះក្រៅអធិបតីភាពឯកឧត្តមកឹមរតវិសិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃសង្គមស៊ីវិលនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងមានប្រសាសនីឱកាសនោះឯកឧត្តមកឹមរតវិសិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃសង្គមស៊ីវិលនៃទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ឲ្យដឹងថាជំនួយរបស់មូលនិធិចិននឹងដើបិកាត់បន្ថយភាពក្រីក្រដែលបានផ្ដល់ជូនដល់រដ្ឋបាលខេត្តនេះពេលនេះ មានចំនួន1520ដុល្លារស្មើនឹងទឹកប្រាក់ប្រមាណជាង30,000ដុល្លារសហរដ្ឋអាមេរិកផ្ដល់តាមរយៈវេទិកាសង្គមស៊ីវិលដើម្បីសម្រពសម្រួលដើម្បីធ្វើការចែកចាយដល់ថ្នាក់រដ្ឋបាលខេត្តទៅលើគូលដៅដែលមានតម្រូវការចាំបាច់កន្លងមកបានធ្វើការប្រគល់ជូនដល់រដ្ឋបាលខេត្តចំនួន9ដងនិងសង្គមស៊ីវិលមួយចំនួនផងដែរការផ្ដល់ឧបករណ៍តាមរหัสនេះពេលនេះគឺធ្វើឡើងក្នុងគូលដៅចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 នៅទូទាំងប្រទេសកម្ពុជា មានប្រសាសនៅក្នុងឱកាសនោះឯកឧត្តមស៊ុនសវណ្ណរត្នអភិបាលខេត្តកំពង់ឆ្នាំងបានថ្លែងនៅអํานาคຸນយ៉ាងជ្រាលជ្រៅចំពោះវេទិកាសម្ព័ន្ធសង្គមស៊ីវិលដែលជំនាញការតែងតែបានសហការជាប្រចាំជាមួយរដ្ឋបាលខេត្តកំពង់ឆ្នាំងជួយដល់គ្រប់កិច្ចការទាំង lain ក្នុងសកម្មភាពនៃអង្គការសង្គមស៊ីវិលហើយក្នុងអំឡុងនៃយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 នេះវេទិកាសម្ព័ន្ធសង្គមស៊ីវិលបានចូលរួមដល់រដ្ឋបាលខេត្តដោយបានផ្ដល់នៅអํานวยផ្សេងផ្សេងជាច្រើនដូចជាមកឧបករណ៍テストរហ័សអាកុល នឹងការផ្សព្វផ្សាយដល់សង្គមស៊ីវិលឲ្យចូលរួមសកម្មភាពប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺកូវីដ -19 ផងដែរអាយុដាំបានបញ្ជាក់ទៀតថាជំនួយដែលបានផ្តល់នាពេលនេះរដ្ឋបាលខេត្តកំពង់ឆ្នាំងនឹងຈັດចាយឲ្យបានសកម្មបំផុតក្នុងគោលដៅប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ពិសេសជំរុញការផ្សព្វផ្សាយដល់អង្គការសមាគមក្នុងខេត្តឲ្យបងកាន់ការយកចិត្តទុកដាក់ក្នុងការរីបចំទុកដាក់ ក្នុងការកសាងនៅផ្នែកកសកម្មភាពរបស់ខ្លួនឲ្យបានឆ្លើយតបទៅនឹងសកម្មភាពនិងយុទ្ធនាការទប់ស្កាត់ប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19